បាទមានសូមលំអរកាយបើគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងគ្នាបាទស្វាគមន៍សារជាថ្មីម្ដងទៀតមកកាន់ការអនុរយឆ្នោតយួនប្រចាំថ្ងៃនៅលើ Channel ពិភពឆ្នោតនាំសំណាងរបស់ admin។ បាទហើយថ្ងៃនេះដែរមានលេខល្អពិសេសសម្រាប់ចែកជូនទៅកាន់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាផ្សងសំណាងក្នុងថ្ងៃថ្មីទៀតហើយ។ បាទតែមុននេះឈានទៅមើលនៅតម្រុយថ្ងៃថ្មីពុកម៉ែបងប្អូនយើងទៅមើលហើយនឹងផ្ទៀងផ្ទាត់នៅតម្រុយការពីម្សិលមិញ បាទថាតើការពីម្សិលមិញយើងបានចូលនៅលេខអ្វីខ្លះដែរ។ បាទចឹងកុំឲ្យខាតពេលវេលាយូរយើងទៅមើលហើយនឹងផ្ទៀងផ្ទាត់បាទជាមួយនឹងលទ្ធផលទាំងអស់គ្នា។ ចឹងសម្រាប់ម៉ោង4បាទកាលពីម្សិលមិញផងដែរ បាទសម្រាប់ប៉ុស្តិ៍ A បាទ2លេខ41ហើយ3លេខប៉ុស្តិ៍ A បាទ805។ បាទចឹងបាទក្នុងខ្សែនេះយកបានចូលតែលេខធំប៉ុស្តិ៍ A យកបានចូលដែរ។ បាទចឹងយើងទៅមើលប៉ុស្តិ៍ហបាទប៉ុស្តិ៍ហបាទម្សិលមិញថ្ងៃប្រហោះ បាទចឹងប៉ុស្តិ៍ហនៅជួរទី3ណាពុកម៉ែបងប្អូនយើង។ បាទចឹងប៉ុស្តិ៍ហបាទ2លេខបាទ83ហើយ3លេខបាទ883 បាទបងប្អូនយើង។ បាទចឹងនៅក្នុង8នេះយកបានចូលទេសម្រាប់ប៉ុស្តិ៍ហហើយលេខធំយកបានចូលដែរ។ បាទចឹងយើងទៅមើលនៅ BCD បាទចឹងប៉ុស្តិ៍ B បាទ2លេខ41ហើយ3លេខប៉ុស្តិ៍ B បាទ657ចឹងយកបានចូលទេនៅក្នុងខ្សែហើយបាទលេខធំប៉ុស្តិ៍ B នេះយកបានចូលដែរ។ បាទចឹងយើងទៅមើលប៉ុស្តិ៍ C ប៉ុស្តិ៍ C 57បាទ2លេខហើយ3លេខប៉ុស្តិ៍ C 416។ បាទចឹងនៅបាទក្នុងហានេះយើងបានចូលក្នុងអមមួយគ្រាប់ម៉ែបងប្អូនយើង។ បាទស្ដាយមែនតើម៉ែបងប្អូន បាទ admin ឲ្យម៉ែបងប្អូនយើង53 59បាទចេញ57បាទស៊ីបាទប៉ុន្តែយើងបានចូលនៅក្នុងអស់ដែរម៉ែបងប្អូនយើង។ បាទអញ្ចឹងយើងទៅមើលនៅប៉ុស្តិ៍ D ម្ដង បាទប៉ុស្តិ៍ D បាទ47បាទ2លេខហើយ3លេខប៉ុស្តិ៍ D បាទ165។ បាទអញ្ចឹងសម្រាប់ម៉ោង4នេះផងដែរយើងបានចូលក្នុងអូប៉ុស្តិ៍ C មួយគ្រាប់ម៉ែបងប្អូនយើង។ បាទអញ្ចឹងយើងទៅមើលនៅម៉ោង6ម្ដងចឹងសម្រាប់ម៉ោង6បាទប៉ុស្តិ៍ A 2លេខបាទ35បាទ69បាទ95និង89។ បាទអញ្ចឹងបាទសម្រាប់ប៉ុស្តិ៍ A ម៉ោង6នេះយើងបាទគឺថាតម្រុយរបស់យើងអត់បានចូលទៅម៉ែបងប្អូនយើង។ បាទចឹងយើងមើលលេខធំប៉ុស្តិ៍ A បាទ113បាទ884 188។ បាទអញ្ចឹងលេខធំនៅប៉ុស្តិ៍ A បាទយកបានចូលទេសម្រាប់លេខធំបាទតម្រុយបាទប៉ុស្តិ៍ A ម៉ោង6នេះ។ បាទចឹងយើងមើល BCD មកប៉ុស្តិ៍ B បាទ26បាទ2លេខហើយ3លេខប៉ុស្តិ៍ B បាទ167។ បាទចឹងយកបានចូលទេនៅក្នុង20ហើយលេខធំប៉ុស្តិ៍ B យកបានចូលដែរហើយទៅមើលប៉ុស្តិ៍ C ប៉ុស្តិ៍ C 67 2លេខហើយលេខ3លេខបាទប៉ុស្តិ៍ C បាទ261។ បាទចឹងនៅក្នុង6ប៉ុស្តិ៍ C យកបានចូលហើយលេខធំក៏យើងបានចូលដែរ។ បាទស្ដាយមែនតើមានឲ្យ64បាទចេញ67ប៉ុស្តិ៍ C។ បាទចឹងយើងទៅមើលប៉ុស្តិ៍ D ប៉ុស្តិ៍ D 27បាទ2លេខហើយលេខធំ3លេខ616។ បាទចឹងការផ្ទៀងផ្ទាត់នៅតម្រុយហើយនឹងលទ្ធផលកាលពីម្សិលមិញយើងមានតែប៉ុណ្្នឹងទេហើយចឹងយើងទៅមើលនៅតម្រុយថ្ងៃថ្មីទាំងអស់គ្នាបងប្អូន។ បាទ admin បានត្រៀមជូនជាមួយនឹងលេខតម្រុយបាទសម្រាប់ចែកជូនបងប្អូនយើងក្នុងថ្ងៃថ្មីទៀតហើយចឹងសម្រាប់ថ្ងៃទី7បាទថ្ងៃទី7បងប្អូនបាទត្រូវនឹងថ្ងៃសុក្រចាមានធ្វើការលុបជាមួយនឹងលេខបាទតម្រុយថ្ងៃចាស់សិនដើម្បីដាក់ជូនជាមួយនឹងតម្រុយថ្ងៃថ្មីសម្រាប់ពុកម៉ែបងប្អូនយើងយកទៅផ្សងសំណាងក្នុងថ្ងៃថ្មី។ បាទចឹងសម្រាប់លេខ2លេខរបស់យើងនៅថ្ងៃនេះផងដែរមានឲ្យពុកម៉ែបងប្អូនយើងលេងនៅបាទ24បាទមួយគ្រាប់ទៀត26ហើយគ្រាប់ទី3មានឲ្យពុកម៉ែបងប្អូនយើងលេងនៅបាទ76ហើយគ្រាប់ចុងក្រោយបាទមានឲ្យបងប្អូនយើងលេងនៅបាទ82តែម្ដង។ បាទហើយចំពោះលេខធំ3លេខចំនួន2គ្រាប់ដូចរាល់ដងទេ។ បាទចឹងគ្រាប់ទី1មានឲ្យបងប្អូនយើងលេងនៅបាទ587បាទគុណបាទជាស្រ័យផងបាទគុណហើយមួយគ្រាប់ទៀតមានឲ្យបងប្អូនយើងលេងនៅ3បាទ94បាទគុណដូចគ្នាបងប្អូន។ បាទហើយចំពោះខ្ទង់អូសនៅថ្ងៃនេះផងដែរមានឲ្យបងប្អូនយើងលេងនៅអូសបាទនៅខ្ទង់21គ្រាប់ហើយគ្រាប់ទី2បាទមានឲ្យបងប្អូនយើងអូសនៅខ្ទង់បាទចិត្តតែម្ដងបងប្អូន។ បាទថ្ងៃនេះស្រឡាញ់ចិត្តច្រើនបងប្អូនទាំងគ្នា។ បាទចាសម្រាប់លេខតម្រុយរបស់យើងនៅថ្ងៃទី7ខែ8ឆ្នាំ2026បាទសម្រាប់លេខ2លេខរបស់យើងយើងមានបាទ24 26បាទ76និង82ហើយចំពោះលេខធំ3លេខចំនួន2គ្រាប់បាទគ្រាប់ទី1យើងមាន587គុណហើយគ្រាប់ទី2យើងមាន394គុណ។ បាទហើយចំពោះខ្ទង់អូ2គ្រាប់គ្រាប់ទី1អូសនៅខ្ទង់20។ ចំពោះក្របទី2ផងដែរយើងអស់នៅខ្ទង់បាទចិត្តតែម្ដងបងប្អូនយើងបាទ។ ចឹងសម្រាប់លេខតម្រុយនៅថ្ងៃផងដែរ សកម្មថាពុកម៉ែបងប្អូនយើងស្រឡាញ់ពេញចិត្ត ហើយយកទៅផ្សងសំណាងក្នុងថ្ងៃថ្មីបាទ ហេងហេងបាទ លៀបជ័យទាំងអស់គ្នាណាបាទ។ ចឹងបាទ ពី admin នៅថ្ងៃថ្មីបាទ តម្រុយថ្ងៃថ្មីប៉ុណ្ណឹងបាទ ហើយសកម្មថាពុកម៉ែបងប្អូនយើងស្រឡាញ់ ហើយយកទៅផ្សងសំណាងបាទ ហើយកុំភ្លេចណាបងប្អូនអរគ្នា យកលេខតម្រុយទៅផ្សងសំណាង កុំភ្លេចយើងលេងត្រែងណាបងប្អូនអរគ្នាបាទ ឡើងមួយលេខដូចជាចុះមួយលេខបាទ ក្នុងការប្រកាសផ្សងសំណាងគឺយើងបាទបានចូលច្រើនបងប្អូនអរគ្នាបាទ។ ចអរគុណច្រើនសម្រាប់ការតាមដានទស្សនា ហើយកុំភ្លេចជួយចុច Subscribe ហើយបើកនៅសញ្ញាកណ្ដឹងបាទ នៅលើ Channel ប្រភពឆ្នោតនោមសំណាងរបស់មីម្នាក់មួយផង ដើម្បីងាយស្រួលក្នុងការតាមដានបាទរាល់វីដេអូតម្រុយប្រចាំថ្ងៃ ក៏ដូចជាការចែកជូនបាទការផ្សាយនៅបាទលទ្ធផលបាទជារៀងរាល់ថ្ងៃនៅលើ Channel ពុកម៉ែបងប្អូនអាចចូលរួមទស្សនាទាំងអស់គ្នាបានបាទ។ ចាអរគុណច្រើនពុកម៉ែបងប្អូនទាំងគ្នា ហើយជួបជាមួយនឹង admin នៅតម្រុយថ្ងៃថ្មីថ្ងៃស្អែកបន្តទៀតបាទ។ admin សូមគោរពលា។